នៅវិមានសន្តិភាពនៃព្រឹកថ្ងៃច័ន្ទ13កើតខែផល្គុនឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី18ខែមិនិលឆ្នាំ2019នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានទទួលជួបពិភាក្សាការងារជាមួយលោកឈិនឈៀវសុងប្រធានក្រុមហ៊ុន Harbor Real Estateលោកឈិនឈៀវសុងបានគ្រប់ជំរាបជូនសម្តេចតេជោនាយករដ្ឋមន្ត្រីថាលោកបានមកកាន់ប្រទេសកម្ពុជា5ឆ្នាំមកហើយហើយបានឃើញកម្ពុជាមានសុខសន្តិភាពស្ថិរភាពនិងការរីកចម្រើនយ៉ាងឆាប់រហ័សលោកឈិនបានមើលឃើញថាកម្ពុជាមានសក្តានុពលនិងមានឱកាសវិនិយោគច្រើនទន្ទឹមនេះលោកក៏បានមើលឃើញថាសម្តេចតេជោកំពុងតែផ្តល់ឱកាសនិងលើកទឹកចិត្តដល់វិនិយោគិនឲ្យមកទស្សនាក៏ដូចជាវិនិយោគនៅក្នុងប្រទេសកម្ពុជាជាមួយគ្នានោះផងដែរលោកឈិនក៏បានឃើញអំពីសកម្មភាពមនុស្សធម៌របស់សម្តេចតេជោដែលកំពុងជួយដល់ពលរដ្ឋក្រីក្រជាពិសេសថ្មីៗនេះសម្តេចតេជោបានបង្កើតក្រុមមេធាវីស្ម័គ្រចិត្តជួយសម្តេចតេជោដើម្បីជួយដល់ពលរដ្ឋក្រីក្រជាពិសេសស្ត្រីដែលជាប់ពន្ធនាគារហើយពុំទាន់បានកាត់ក្តីនៅឡើយនោះក្រុមហ៊ុនលោកបានសម្រេចចិត្តចូលរួមវិភាគទានមូលនិធិមួយចំនួនបន្ថែមដល់កិច្ចការដ៏សំខាន់នេះជាការឆ្លើយតបសម្តេចតេជោបានថ្លែងអំណរគុណនិងលើកទឹកចិត្តដល់លោកប្រធានក្រុមហ៊ុនបន្តវិនិយោគនៅក្នុងប្រទេសកម្ពុជាបន្ថែមទៀតមូលនិធិដែលបានជួយនេះគឺសម្រាប់ប្រើប្រាស់ក្នុងការជួយដល់ស្ត្រីនៅក្នុងពន្ធនាគារដែលពុំទាន់បានកាត់ក្តីនៅឡើយសម្តេចតេជោបានបញ្ជាក់បន្ថែមថាក្រុមមេធាវីដែលបង្កើតឡើងនេះគឺធ្វើយ៉ាងណាជួយដល់ស្ត្រីដែលពាក់ព័ន្ធទៅនឹងតុលាការដែលមិនទាន់បានកាត់ក្តីដែលមានប្រមាណជា 2/3 នៅក្នុងពន្ធនាគារសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានមានប្រសាសន៍បញ្ជាក់ថានៅថ្ងៃនេះសម្តេចបានបញ្ជាក់ប្រាប់ទៅដល់ឯកឧត្តមរដ្ឋមន្ត្រីក្រសួងយុទ្ធភ័ពឲ្យរៀបចំពលឿនការកាត់ក្តីចំពោះអ្នកជាប់ចោតជាច្រើនអ្នកដែលកំពុងឃុំខ្លួននៅក្នុងពន្ធនាគារហើយរហូតមកដល់ពេលនេះមិនទាន់បានកាត់ក្តីនៅឡើយជាពិសេសស្ត្រីក្រីក្រនោះសម្តេចតេជោបានសង្កត់ធ្ងន់ថាការឃុំខ្លួនជនជាប់ចោតរយៈពេលដ៏យូរមិនបានកាត់ក្តីនោះគឺជាការខុសច្បាប់